សួស្តីនេះទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតបំផ្លើសឬក៏និយាយបំផ្លើសមកបង្ហាញនៅទាំងអស់គ្នាជាភាសាអង់គ្លេសអញ្ចឹងថាតើពាក្យបំផ្លើសឬក៏និយាយបំផ្លើសហ្នឹងអង់គ្លេសថាម៉េចណាពាក្យនេះគឺជាពាក្យដែលយើងប្រើនៅកន្លែងធ្វើការក៏ប្រើនៅក្នុងជីវភាពរបស់នៅក៏ប្រើប្រចាំថ្ងៃណាព្រោះនៅកន្លែងធ្វើការជួនកាលយើង អូនិយាយអក្រក់ពីគ្នាទៅវិញទៅមកនិយាយបង្អាប់ឬក៏និយាយបន្ទោសឬក៏និយាយដើម្បីឲ្យគេខុសអីចឹងទៅណាអញ្ចឹងគេប្រើពាក្យបំផ្លើសឬក៏និយាយបំផ្លើសណាអញ្ចឹងតាអង់គ្លេសគេថា បំផ្លើសហ្នឹងមានន័យថានិយាយបំផ្លើសណាឬក៏បញ្ចេញនិយាយបញ្ចេញបញ្ចូលឬក៏បញ្ចេញបញ្ចូលណាបញ្ចេញបញ្ចូលលើពីសាច់រឿងហ្នឹងគេហៅថាបំផ្លើសហើយណាអូខេឬក៏ពន្លឺណាឬក៏ពន្លឺណាណាពន្លឺអានៅសាច់រឿងឬក៏ធ្វើឲ្យសាច់រឿងនឹងកាន់តែធំឬក៏ធ្វើឲ្យសាច់រឿងនឹងកាន់តែអាក្រក់អញ្ចឹងគេហៅថាពន្លឺឬក៏បំផ្លើសឬក៏និយាយឲ្យលើសពីការពិត ណែឬក៏ពេលខ្លះគេប្រើថានិយាយពង្រីកសេចក្តីណាឲ្យសេចក្តីនឹងវាកាន់តែឲ្យតែវាសម្បើមវាអស្ចារឬក៏វាកាន់តែអាក្រក់អីយ៉ាងណាបើរឿងអាក្រក់វាកាន់តែអាក្រក់បើរឿងអស្ចារវាកាន់តែអស្ចារអញ្ចឹងអង់គ្លេសគេប្រើពាក្យ to exaggerate ណែបំផ្លើសនិយាយបំផ្លើសនិយាយបញ្ចេញបញ្ចូលឬក៏ពន្លឺឬក៏ពង្រីកសេចក្តីអីទៅអញ្ចឹងទៅណានិងមួយទៀតគឺ to overstate ណា to overstate អញ្ចឹងពាក្យនិយាយបំផ្លើសឬក៏បំផ្លើសហ្នឹងយើងអាចនិយាយបានពីរគឺ to exaggerate ហើយនិង to overstate ណាឥឡូវយើងមើលឧទាហរណ៍ទាំងអស់គ្នាដើម្បីឲ្យបានយល់អញ្ចឹងពាក្យទីមួយគឺពាក្យ don't exaggerate ឧទាហរណ៍ទីមួយ don't exaggerate ណា don't exaggerate ណាអញ្ចឹងឬក៏ don't overstate ណា overstate ក៏បាន exaggerate ក៏បាន បកប្រែថាសូមកុំនិយាយពន្លើសណាមានន័យថា កុំនិយាយពន្លើសឲ្យសោះណា don't exaggerate ឬក៏ don't overstate ណាអូខេ let's not overstate let's not exaggerate ឬក៏ let's not exaggerate ឬក៏ let's not overstate អញ្ចឹងបកប្រែថាកុំសូមកុំពន្លើសណាសូមតោះកុំពន្លើសអីណានិយាយការពិតមកឬក៏កុំនិយាយបំផ្លើសអីណានិយាយការពិតមកណា let's not let us not exaggerate ណាតោះពួកយើងកុំនិយាយពន្លើសយើងនិយាយតែការពិតបានហើយណា let's not exaggerate ណាមួយទៀត I think you are exaggerating ខ្ញុំគិតថាឯងកំពុងតែពន្លើសហើយណា I think you are exaggerating ខ្ញុំគិតថាឯងកំពុងតែពន្លើសហើយណាពេលអ្នកណាម្នាក់និយាយអីកំពុងតែអួតពេកឬក៏និយាយដូចជាវាសាហាវពេកឬក៏វាអាក្រក់ពេកអញ្ចឹងណាអញ្ចឹងយើងថា I think you are exaggerating ណាឬក៏ I think you are overstating ខ្ញុំគិតថាឯងកំពុងតែនិយាយពន្លើសហើយណាឬក៏ ខ្ញុំគិតថាឯងកំពុងតែនិយាយបញ្ចេញបញ្ចូលហើយនេះណាអូខេ I'm not exaggerating but I am telling the truth ណា I'm not exaggerating បើប្រែថាខ្ញុំមិននិយាយពន្លើសទេណាឬក៏ខ្ញុំមិននិយាយបំផ្លើសទេណាឬក៏ខ្ញុំមិនបញ្ចេញបញ្ចូលទេ but I am telling the truth ប៉ុន្តែខ្ញុំនិយាយការពិតណាណាប៉ុន្តែខ្ញុំនិយាយការពិតណាណា I am telling the truth ណា okay okay there is no need to exaggerate ណាពេលយើងឮអ្នកណាម្នាក់និយាយដូចថានិយាយពន្លើសហ្នឹងណាឬក៏និយាយដូចថាបំផ្លើសពេកទេណាយើងថាយើងទៅប្រាប់គេឬដឺដងឲ្យថា there is no need to exaggerate ណាមិនបាច់និយាយពន្លើសពេកទេណាឬក៏ no need to overstate ណាយើងប្រាប់ overstate ក៏បាន exaggerate ក៏បានណា there is no need to exaggerate មិនបាច់បំផ្លើសទេឬក៏មិនបាច់និយាយបញ្ចេញបញ្ចូលទេណានិយាយតែការពិតមកណា there is no need to exaggerate ណា You are exaggerating the problem. Nah, you are exaggerating the problem. ណាអានេះពន្លឺឬក៏និយាយបំផ្លើសនៅបញ្ហាណាមានន័យថាបញ្ហាល្មមតែគាត់និយាយបំផ្លើសនៅថា exaggerate ហ្នឹងឲ្យលើសពីបញ្ហាដែលកើតឡើងធ្វើឲ្យរឿងហ្នឹងវាកាន់តែធំណា You are exaggerating the problem.
ណាអូខេអឺអញ្ចឹងពន្លឺអឺ exaggerate ហើយនឹង overstate ហ្នឹងពាក្យផ្ទុយរបស់វាគឺគេប្រើពាក្យ understate ណា understate ណា understate គឺផ្ទុយជាមួយនឹង exaggerate ឬក៏អឺ overstate យ៉ាងទៅណាអញ្ចឹងយើងបកប្រែថានិយាយមិនអស់សេចក្តីណាឬក៏អឺនិយាយតិចជាងការប៉ិតណាគេថា understate ណាឬក៏understate ណាផ្ទុយជាមួយនឹង overstate ហើយនឹង exaggerate ហើយ exaggerate ហើយនឹង overstate ហ្នឹងនាមរបស់វាគឺ exaggeration exaggeration ណានាមរបស់វាគឺ exaggeration ហើយ overstate ហ្នឹងគឺនាមរបស់វាគឺ overstatement ណា overstatement យើងបកប្រែថាអញ្ចឹង exaggeration និង overstatement ហ្នឹងបកប្រែថាការនិយាយពន្លើសឬការបំផ្លើសណាឬក៏ការនិយាយបំប៉ោងណាការនិយាយបំប៉ោងឬក៏ការបំប៉ោងគេហៅថា exaggeration ឬក៏ overstatement ណាអូខេអញ្ចឹងអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដាននៅក្នុងវីដេអូនេះខ្ញុំចាប់តែប៉ុណ្ណេះហើយសូមកុំភ្លេចជួយចុច like ផងបើសិនជាមានសំណួរមានចម្ងល់អីអាច comment ខាងក្រៅបានអរគុណអ្នកទាំងអស់គ្នាជម្រាបលាបាយបាយសូមកុំភ្លេចជួយចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់